ពលរដ្ឋរីកុនក្រុមហ៊ុនផ្សារថ្មីបាត់ដំបងបណ្ដាលឲ្យមានការភ្ញាក់កង់ម៉ូតូនិងលក់ដូរលើផ្លូវយ៉ាងអនាធិបតេយ្យ ក្រុមហ៊ុនផ្សារថ្មីបាត់ដំបងបានរងការរិះគន់ពីប្រជាពលរដ្ឋថាបានបណ្ដាយបណ្ដោយឲ្យអាជីវករយកផ្លូវសាធារណៈដាក់ផ្ញើកង់ម៉ូតូនិងលក់ដូរយ៉ាងអនាធិបតេយ្យបង្កភាពកកស្ទះនិងកើតមានករណីគ្រោះថ្នាក់ចរាចរណ៍ជាញយដង បតាមប្រភពពីប្រជាពលរដ្ឋបានឲ្យដឹងថាផ្សារថ្មីបាត់ដំបងដែលរងការរិះគន់ខាងលើមានទីតាំងនៅក្នុងភូមិ13មករាសង្កាត់ព្រៃព្រះស្ដេចក្រុងបាត់ដំបងជារៀងរាល់ថ្ងៃគេតែងតែសង្កេតឃើញថាមានការដាក់ផ្ញើកង់ម៉ូតូនិងលក់ដូរលើផ្លូវសាធារណៈយ៉ាងអនាធិបតេយ្យមិនដែលឃើញខាងម្ចាស់ក្រុមហ៊ុនឬក៏ផ្សារឬក៏អាជ្ញាធរពាក់ព័ន្ធចុះរៀបចំឡើយ ពាក់ព័ន្ធទៅនឹងការរិះគន់ពីសំណាក់ប្រជាពលរដ្ឋលោកភៀបដែលជាអ្នកគ្រប់គ្រងផ្សារបានឲ្យដឹងតាមទូរស័ព្ទនៅព្រឹកមិញថាពេលនេះលោកជាប់ប្រជុំចាំពេលជួបប្រជុំរួចលោកនឹងទៅមើលចំណែកលោកតោហ៊ុនចៅសង្កាត់ព្រៃព្រះស្ដេចក៏បានឲ្យដឹងថាចាំលោកចុះណែនាំដល់ម្ចាស់ក្រុមហ៊ុនផ្សារឲ្យរៀបចំឡើងវិញបន្ទាប់បីជាយ៉ាងនេះក្តីប្រជាពលរដ្ឋសង្ឃឹមថាអាជ្ញាធរនឹងមានវិធីនៃការឆាប់ៗពាក់ព័